សួស្តីអ្នកទាំងអស់គ្នាអឺថ្ងៃនេះយើងមកបង្ហាញអ្នកទាំងអស់គ្នាអំពី disjoncteur ឆក់លោតហើយបញ្ជាក់អានេះខ្ញុំតេស្តឲ្យមិន recommend ឲ្យអ្នកទាំងអស់គ្នាធ្វើតាមទេនេះភ្លើងអ្នកទាំងអស់អាចឃើញគឺ220តែអត់ទាន់ចេញទេហើយនេះគឺប៊ូតុង reset នៅពេលដែលវាលោតម្ដងយើងធ្វើការចុច reset វាដើម្បី reset program វាហើយយើងកាច់ឡើងទាំងអស់គ្នាឃើញភ្លើងភ្លើងមកឃើញយើងតេស្តនេះមានភ្លើងនេះលើអញ្ចឹងអានេះខ្សែនេះមានភ្លើងទាំងអស់គ្នាអាចឃើញភ្លើងនៅក្នុងប៊ិចភ្លើងនេះអញ្ចឹង disjoncteur ឆក់លោត concept របស់វាគឺភ្លើងដែល provide មកតាមខ្សែ line ដែលមានភ្លើងត្រូវឧបមាថា provide មក1អំពែត្រឡប់ទៅវិញត្រូវ1អំពែស្មើបើអត់ស្មើវាយល់វានឹងគិតថាលេចធ្លាយចរន្តលេចធ្លាយចរន្តវាអាចជាការឆក់ឬក៏ខ្សែយើងរុំស្គត់អត់ល្អមានទឹកជ្រាបចូលអីវាលោតដូចគ្នាអញ្ចឹងឧទាហរណ៍ថាខ្សែនេះជាកន្លែងតំណបន្ទាប់មកអឺយើងលេចធ្លាយហើយប៉ះចំលេចធ្លាយចរន្តទៅដីឧទាហរណ៍គឺបែបនេះលោតអញ្ចឹងអឺពេលលោតហើយដើម្បីបើកប្រើបើយើងកាច់ចេះអត់កើតទេអញ្ចឹងតើយើង reset program វា reset អញ្ចឹងយើងអាចបើកវិញបានមានចរន្តអញ្ចឹងបើសិនជាឧទាហរណ៍ថាអានេះយើងដាក់នៅប្រើតាមផ្ទះយើងមាន disjoncteur ទូផ្សេងលោតបន្ទាប់មកយើងមានឆក់លោតដើម្បីការពារមូលហេតុឧបមាថាយើងមានអ្នកណាមួយប្រើតភ្លើងនៅក្នុងផ្ទះស្រាប់តែមានការចក់កើតឡើងឧទាហរណ៍ការឆក់ដាក់ឡើងឃើញទេនេះកាត់ឡើងយើងហើយការឆក់របស់វាអ្នកទាំងអស់គ្នាអាចឃើញគឺកម្រិត30មីលីអាំពែអានេះផលិតផលនេះគឺគេនិយមប្រើនៅអូស្ត្រាលីហើយវាជាផលិតផលល្អឧទាហរណ៍នេះខ្ញុំជើងខ្ញុំប៉ះដីអញ្ចឹងចរន្តលេចធ្លាយទៅដីវានឹងយល់ថាមនុស្សឆក់អញ្ចឹងឧទាហរណ៍ថាOK នេះលោតដាក់ហើយនេះជាផលិតផលល្អហើយខ្ញុំបញ្ជាក់ណាហាមធ្វើតាមខ្ញុំខ្ញុំធ្វើឲ្យអ្នកទាំងអស់គ្នាគ្រាន់តែដឹងបង្ហាញថាផលិតផលនេះគឺល្អហើយអ្នកទាំងអស់គ្នាធ្វើបើសិនជាគ្មានចែកទេសវាគ្រោះថ្នាក់ហើយខ្ញុំធ្វើនេះក៏ដើម្បីអីអ្នកទាំងអស់គ្នាទិញផលិតផលក៏ចង់បានផលិតផលល្អមួយទៅដែរហើយបញ្ជាក់ឆក់30មីលីអាំពែនេះគួរសមឡើងខ្ញុំកធាក់ដែរអញ្ចឹងខ្ញុំឃើញអ្នកទាំងអស់គ្នាអ្នកខ្លះណែនាំអឺអឺតិជនឲ្យប្រើដល់100មីលីអាំពែ100មីលីអាំពែឆក់អាចមនុស្សគ្រោះថ្នាក់ហើយបើតាមទីពេទ្យសម្រាប់អ្នកជំងឺដែលខ្សោយសុខភាពមែនទែនគេប្រើដល់10មីលីអាំពែតែសម្រាប់ផ្ទះទូទៅគេប្រើ30មីលីអាំពែហើយសម្រាប់អតិថិជនដែលចង់តេស្តខ្ញុំមានឧបករណ៍ឲ្យតេស្តអញ្ចឹងជួបវីដេអូក្រោយនិយាយអំពីឧបករណ៍តេស្តហើយនឹងមួយទៀតខ្ញុំនឹងបញ្យល់អឺ detail នៅវីដេអូក្រោយមួយទៀត OK bye bye OK សួស្តីអ្នកនរគ្នាត្រឡប់មកវីដេអូតអឺក្រៅពីការធ្វើតេស្តជាមួយ disjoncteur ឆក់លោត63អំពែមិញហ្នឹងគួរសមដែរឡើងញ័រដៃអត់ទាន់បាត់ទេ30មីលីអាំពែអញ្ចឹងមូលហេតុដែរបានខ្ញុំហ៊ាននិយាយថានេះ30អឺការឆក់30មីលីអាំពែនៅ safe ដោយសារយើងមានឯកសារគ្រប់គ្រាន់បញ្ជាក់ថា30មីលីអាំពែគឺ safe ជាង100អំពែសុំទោសម្រាមដៃនៅញ័រដោយសារឆក់3 4ដងណាហើយ10អំពែនេះគឺ low dash standard size វាយើងវាឆាប់លោតពេកអញ្ចឹងប៉ុន្តែវាគេប្រាប់ថានៅតែ safe ហើយនេះគឺនេះគេប្រាប់ថាសម្រាប់ប្រជាជនទូទៅសម្រាប់គ្រឿងឆក់អញ្ចឹងស្តង់ដានៅអាមេរិកគេ requirement ហ្មងអូឆក់គូសំម្រាមដៃ maximum គឺ30មីលីអាំពែតែសម្រាប់មន្ទីរពេទ្យ វាគួរតែ10មីលីអាំពែសម្រាប់ព័ត៌មាន detail អ្នកទាំងអស់គ្នាអាច chat មកយើងនឹង pass ឯកសារនេះឲ្យហើយមុននេះយើងតេស្តអានេះ30មីលីអាំពែហើយខ្ញុំ recommend ថាបើសិនជាទិញឆក់លោតយកទៅមិនបាច់ដាក់នៅ upstream upstream បានថាភ្លើងពីបកគោមកចូលអាទូសេលោតហើយដាក់អានេះតាមក្រោយហ្នឹងមិនបាច់ដាក់ដល់ហ្នឹងទេអាចថាពេលចែកតាមជាន់គឺដាក់អានេះអញ្ចឹងបើសិនជាមាននរណាឆក់នៅក្នុងជាន់ហ្នឹងឬក៏លេចធ្លាយចរន្តក្នុងជាន់ហ្នឹងវាលោតខូចលោតផ្ដាច់តែជាន់ហ្នឹងអញ្ចឹងផ្ទះយើងអាលុតតែមួយជាន់នេះអញ្ចឹងគួរតែរៀបបែបនេះហើយមួយទៀតអឺដោយសារតម្រូវការភាគច្រើនអតិថិជនយើងអត់ចេះរៀបអាទូសេលោតនិងឆក់លោតទេអឺយើងធ្លាប់ធ្វើវីដេអូប្រាប់បញ្ជាក់ឲ្យថាទូសេលោតត្រូវដាក់ហាងហាងលើបន្ទាប់មកចាំដាក់អឺឆក់លោតនៅក្រោមដល់ពេលអញ្ចឹងចេះតែមានបញ្ហាចោតអញ្ចឹងយើងក៏យកអឺផលិតផលរបស់សាន់ត្រីប៉ុន្តែមួយបែបទៀតតែវាថ្លៃតែយើងគិតថាវាស្រួលដែរគឺទូសេលោតនិងឆក់លោតនៅជាមួយគ្នាអ្នកនរគ្នាឃើញហើយពីរហាងនេះគឺទូសេលោតហើយចេញប្រើហាងនេះគឺឆក់លោតអញ្ចឹងឆក់ក៏វាលោតបើផ្ទុះសេក៏វាលោតដែរនៅក្នុងប្រគុំតែមួយហើយអានេះពេលតយើងភ្លើងមកយើងចូលហើយចេញប្រើប្រាស់នៅហាងនេះហើយបញ្ជាក់អ្នកទាំងអស់គ្នានេះឃើញខ្សែខ្ញុំភ្ជាប់នៅខាងក្រោមនេះខ្ញុំឆក់ខ្ញុំឆក់ខាងក្រោមនេះលោតណាតិចតែធ្វើដូចខ្ញុំអីមកដាក់ខាងលើនេះឆក់អាហ្នឹងចេតរយអត់ពេចអត់អំពើអានេះព្រោះខាងលើវាអត់គ្រប់គ្រងទេវាគ្រប់គ្រងតែផ្នែកខាងក្រោមដែលក្រោមការគ្រប់គ្រងរបស់វាទេហើយមួយទៀតមុននេះវីដេអូមុនខ្ញុំបានប្រាប់ថាខ្ញុំអត់ឲ្យធ្វើតាមទេយើងមានឧបករណ៍សម្រាប់ឲ្យអ្នកទាំងអស់គ្នានេះនេះឧបករណ៍ឧបករណ៍ទាំងអស់នេះអ្នកទាំងអស់គ្នាទៅរក prise នេះ prise សង់ដាគេមាន3ចេះហើយ2នេះគេសម្រាប់ប្រើប្រាស់3ទី3នេះគេអាចសម្រាប់តេស្តអញ្ចឹងនៅក្នុងដោតចូលនៅពេលអ្នកទាំងអស់ដោតចូលវានឹងប្រាប់អ្នកទាំងអស់គ្នាថាជាងដែលត prise ហ្នឹងតើខុសអាមួយណាអញ្ចឹងបើសិនជាវាលោតភ្លើងតើក៏នេះអាភ្លើង3លើនេះភ្លឺ2ហាងឆ្វេងនេះហើយអាស្ដាំមួយនេះអត់ភ្លឺអាហ្នឹង correct នេះតែបើសិនជាលោតក្នុងចំណោមអាផ្សេងក្រៅពីហ្នឹងសើខុសទាំងអស់មូលហេតុអីគាត់ភ្ជាប់អត់ត្រូវនៅខាងក្រោយនេះ prise គេមានភ្ជាប់ថាជើងណាជើង N មួយណាជើង L ហើយនឹងភ្ជាប់ម៉ាស់ដីហើយមួយទៀតនៅពេលដោតហើយយើងមានកន្លែងមួយតេស្តនេះតេស្ត30មីលីអាំពែអញ្ចឹងពេលចុចលើអាហ្នឹងចុចពឹបវានឹងភ្ជាប់ជើងម៉ាស់ដីជាមួយនឹងជើង L ដើម្បីឲ្យលេចធ្លាយចរន្តទៅក្រៅ30មីលីអាំពែតើពេលលេចធ្លាយ30មីលីអាំពែហ្នឹងតើអានេះលោតអត់បើលេចធ្លាយ30មីលីអាំពែអត់លោតទេអឺអ្នកឯងអ្នកទាំងអស់គ្នាអាចគិតគូរដោះស្រាយនេះអានេះចេញហើយមួយឬក៏មួយទៀតអ្នកទាំងអស់គ្នាអាចយកមកតេស្តតេស្តលើនេះគឺក្នុងនេះគេអនុញ្ញាតឲ្យយើងមួយខែតេស្តម្ដងបាទមួយខែយើងមកចុចអានេះចុចប៉ាប់វាលោត OK safe តែបើចុចអត់លោតអ្នកទាំងអស់គ្នាត្រូវដូរជាបន្ទាន់ព្រោះខ្លាចយល់ច្រឡំថាមានឧបករណ៍ការពារឆក់លោតហើយស្រាប់អានេះចុចទៅអត់លោតអត់ព្រមដូរអាហ្នឹងឆក់ឆក់អាហ្នឹងអត់លោតទេហើយពេលលោតហើយនេះវាតែងតែលៀនចេះលៀនចេះដើម្បីអីពេលយើងកាច់ក៏វាអត់ឡើងដែរគឺត្រូវការយើង set reset program ចុចឲ្យលឹបទៅវា reset ហើយ reset ហើយគេបានយើងអាចកាច់ឡើងបាននៅពេលការឆក់ឡើងកាត់ឡើងវាលោតចុះហើយវាវាយអាជើងខ្ទាស់នេះការពារមិនឲ្យមនុស្សឆក់ទៀតហើយមួយទៀតអាខ្សែម៉ាស់ដីនេះគឺចំណុចសំខាន់បំផុតខ្ញុំឃើញជាងមិនមែនឃើញជាងទេដោយសារយើងទៅតប្រព័ន្ធសូឡាអឺជាងគាត់រត់ខ្សែម៉ាស់ដីហើយគាត់ទុកចោលគាត់អត់បានភ្ជាប់មកចូល prise នេះទេអញ្ចឹងពេលមានលេចធ្លាយចរន្តនៅក្នុងប្រព័ន្ធ prise យើងអត់ដឹងទេយើងអត់ដឹងខ្លួនទេអត់ដឹងខ្លួនអញ្ចឹងពេលមានរឿងកាត់ឡើងហានិភ័យគឺគ្រោះថ្នាក់ហើយអាខ្សែម៉ាស់ដីហ្នឹងគឺយើងផ្ទះមួយមួយទាំងអស់គ្នាតែងតែភ្ជាប់នេះដើម្បីឲ្យវារត់ចុះទៅដីOK អឺខ្ញុំប្រហែលជាអត់បានធ្វើវីដេអូនេះអឺក្នុងទឹកនេះទេប៉ុន្តែខ្ញុំបើសិនជាមានពេលមានសំណើខ្ញុំនឹងធ្វើវីដេអូតាក់ទងណាអឺ snap test នេះហើយអឺ OK មានតែប៉ុណ្្នឹងឯង។ Bye bye ទាំងអស់គ្នាសង្ឃឹមថាទាំងអស់គ្នាអាចគ្រប់គ្រង AQ ហើយបញ្ជាក់អាឆក់លោតនេះយើងមានសម្រាប់អឺមួយហ្វាហើយនិង3ហ្វាអ្នកអ្នកភ្លើង3ហ្វាក៏យើងមានដែរអឺពីព្រោះឆក់លោតនេះវាអត់អាចយកអាភ្លើងធម្មតានេះយកទៅភ្ជាប់ហ្វាមួយមួយទេព្រោះភ្ជាប់អញ្ចឹងវាលោតហើយអញ្ចឹងបើភ្លើង3ហ្វាយក disjoncteur ឆក់លោត3ហ្វាទៅបើភ្លើងមួយហ្វាភ្ជាប់មួយហ្វាហើយការភ្ជាប់ភ្លើងទៀតអានេះបើសិនជាជាងជាងភ្ជាប់អត់ត្រូវអានេះauto លោតស្វ័យប្រវត្តិហើយមួយមួយទៀតតាក់ទងនឹងអឺការលេចធ្លាយចរន្តមិននេះខ្ញុំភ្លេចពេលលេចធ្លាយចរន្តគឺអឺដោយសារតំណយើងរុំរុំជាមួយស្គុតធម្មតាអឺអញ្ចឹងយើងនឹងណែនាំទាំងអស់គ្នាអត់ឲ្យប្រើស្គុតធម្មតាទេយើងប្រើស្គុតជំរាបទឹក OK ស្គុតជំរាបទឹកហ្នឹងគឺការពារកុំឲ្យវាលេចធ្លាយចរន្តព្រោះយើងទៅរុំអត់ចិត្តដូចខ្ញុំធ្វើតេស្តឲ្យមុនវីដេអូមុននេះតិចចឹងវីដេអូវគ្គមុនហ្នឹងគឺពេលវាប៉ះដីមានសើមឬក៏អីសំណើមបន្តិចហ្នឹងវាលេចធ្លាយចរន្តទៅក្រៅវានឹងលោតនេះយើងប្រើស្គុតនេះខ្ញុំធ្លាប់ធ្វើវីដេអូបញ្ជាក់ពីស្គុតហ្នឹងហើយគឺការពារជំរាបទឹកមិនឲ្យយើងលេចធ្លាយទេហើយវាមាន instruction ហើយខ្ញុំ recommend ឲ្យវាប្រើអ្នកទាំងអស់គ្នាប្រើពីព្រោះបើអ្នកទាំងអស់គ្នាអត់បានរុំឲ្យចិត្តអស់ទេតំណតែអ្នកទាំងអស់គ្នារុំជាមួយស្គុតធម្មតាទេនៅពេលអ្នកទាំងអស់គ្នាទិញ disjoncteur ឆក់លោតទៅជាប់គ្រាន់តែភ្ជាប់លោតភ្ជាប់លោតហើយអញ្ចឹងអាមានជាងមួយចំនួនគាត់ថាអូកុំប្រើអាហ្នឹងងាកលោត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 មិនមែនបញ្ហា disjoncteur ឆក់លោតងាកលោតទេបញ្ហាតំណខ្សែយើងហ្នឹងតើល្អកម្រិតណាបើតំណខ្សែយើងលេចធ្លាយចរន្តដាក់អានេះទៅដល់ងាកលោតងាកលោតហើយហើយមួយទៀតអឺនៅពេលដែលមានផ្ទះផ្ទះបាញ់ខ្លាំងឬភ្នែកតូខ្លាំងដែលបាញ់ទៅប៉ះចំដីហើយវារត់ឡើងមកតាមម៉ាស់ដីពេលវាឆែកដឹងហើយវានឹងលោតផ្ដាច់ដូចគ្នាហើយអានេះយូរយូរមានម្ដងឯងអ្នកទាំងអស់គ្នាកុំ serious ចាប់អារម្មណ៍តែអ្វីដែលសង្កត់ធ្ងន់គឺរឿងឆក់ការពារអាយុជីវិតអឺខ្ញុំនឹងឲ្យមើលវីដេអូមួយគឺបុរសម្នាក់គាត់ប្រើម៉ូទ័របាញ់ទឹកដើម្បីសម្អាតអាសម្អាតទៅប៉ុន្តែខ្សែភ្លើងរបស់ម៉ូទ័រហ្នឹងគាត់អូសចុះអូសឡើងទៅវាក៏កិតទៅនេះកិតស្បែកទៅវាប៉ះទឹកនៅពេលគាត់ចុចបាញ់ពឹបគឺឆក់គាត់ចង់ឆក់គាត់ខ្លាំងមែនតើហើយគាត់ព្យាយាមលូនក្រាបអាហ្នឹងស្មារតីគាត់ល្អបើស្មារតីទាំងអស់គ្នាអត់ល្អគឺនឹងគ្រោះថ្នាក់គាត់លូនទៅចុចកុងតាក់ផ្ដាច់នៅលើព្រីព្រីដែលមាននេះណាមានព្រីដែលមានកុងតាក់ចុចណាគាត់ចុចផ្ដាច់ទៅបានគាត់រួចជីវិតអានេះចាត់ទុកថាសំណាងមួយលានមានសំណាងមួយអញ្ចឹងប៉ុន្តែខ្ញុំអត់គិតថាអ្នកទាំងអស់គ្នាពេលឆក់មានឱកាសវាមកផ្ដាច់ disjoncteur ទូសេឡូទេអញ្ចឹងខ្ញុំ recommend ឲ្យប្រើអាផ្ទុះសេឡូតនិងឆក់លោតនេះរួមគ្នាមានការអីផ្ទុះសេក៏វាលោតឆក់ក៏វាលោត OK ផ្ដាំផ្ញើម្ដងទៀតខ្ញុំអត់មាន recommend ឲ្យធ្វើតេស្តឆក់ខ្លួនឯងដូចខ្ញុំទេ OK បញ្ជាក់ឲ្យបញ្ជាក់ម្ដងទៀតសង្ឃឹមថាអ្នកទាំងអស់គ្នាអត់ comment ទេអត់ comment ថាមិនគួរធ្វើវីដេអូហ្នឹង OK សង្ឃឹមទាំងអស់គ្នា share ឲ្យដឹងពីចំណុចនេះខ្ញុំមិនសង្ឃឹមថាពលរដ្ឋខ្មែរនឹងមានឱកាសឆក់ខ្សែភ្លើងស្លាប់ទៀតទេបាទទាំងអស់គ្នាប្រើត្រឹមត្រូវ OK bye bye.